បាទជម្រាបសួរក៏ដូចជាលោកស្រីបងប្អូនបាទថ្ងៃនេះមានវីដេអូមួយតែខ្ញុំគិតថាវាមានប្រយោជន៍សម្រាប់បងប្អូនយើងគ្រប់ក្រុមគ្រួសារទាំងអស់ជាពិសេសអ្នកដែលមានកូនក្មេងតិចតួចឬក៏មានមនុស្សចាស់នៅផ្ទះណាបាទឧបករណ៍នេះគឺខ្ញុំឃើញគេលក់នៅក្នុង Facebook គឺវាមានប្រយោជន៍ខ្លាំងលើខ្ញុំក៏មកមួយហើយទៅតាមដល់នេះពីមកពីចិនអូខេឥឡូវយើងបើកមួយដល់គ្នាបាទហើយយើងបើកមកគឺយើងទទួលបានឧបករណ៍នេះមួយជាឧបករណ៍សម្រាប់សមាត្រជីកដែលវាមានកាមេរ៉ាទទួលបានផ្លែសម្រាប់នេះអានេះប្រដាប់ដូរសមាត្រជីកសម្រាប់យើងដោះដូរទទួលបានឆាសាហើយនឹងអានេះឧបករណ៍មកបោះនេះបោះមកច្រើនបោះចាក់ចេញអូខេទូបានឧបករណ៍មួយចំនួនសម្រាប់សមាធិបាទយើងមានមានមករើសក្បាយមាននេះគឺជារូសើមកសមាធិបាទមានច្រើនហើយនឹងមានទូបានព្រោះណានៅមូលថា structure អូខេហើយយើងមើលដល់គ្នាតោះមើលតោះថតអូខេដើម្បីប្រើប្រាស់នៅឧបករណ៍នេះបានដែរគឺយើងដំបូងគឺយើងចាំបាច់ត្រូវដំឡើងកម្មវិធី app មួយតាមការណែនាំរបស់សភើណែនាំគេហ្នឹងគឺ app ហ្នឹងគឺបាទយើងអាច scan QR code ឬក៏យើងចូលទៅក្នុង App Store ឬក៏ Apple Store ឬក៏ Play Store របស់ Android ហ្នឹងដើម្បី download កម្មវិធីនេះមកសិនហើយបាទអញ្ចឹងយើងមើលតាមការណែនាំរបស់គេទៅបាទយើងគ្រាន់តែ download ឥឡូវយើងចាប់ផ្ដើម download កម្មវិធីនេះបានមកសិនបាទអូខេឥឡូវខ្ញុំចាប់ផ្ដើម download អូខេឥឡូវខ្ញុំចាប់ផ្ដើម download តឡាងកម្មវិធីនេះជាមួយនឹងទូរស័ព្ទ Android iPhone ដែលមានជាប្រភេទ iOS អញ្ចឹងដើម្បីដំណើរនេះគឺយើងត្រូវចូលទៅក្នុងកម្មវិធីរបស់វាគឺ Safari នៅក្នុង App Store បាទគឺចូលទៅ App Store អូខេគ្លិកបើកអ៊ីនធឺណិតអូនេះអូនេះអូខេឥឡូវបានហើយយើងចាប់ដើមបាទចូលទៅយើងជើងវាយនៅក្នុង App Store ក៏បានដែរយើងវាយឈ្មោះកម្មវិធីនេះក៏បានដែរបាទវាមានឈ្មោះថា HND ឬក៏យើងចូលទៅ scan ដែលវាដាក់ QR code មកស្រាយយើងចូលទៅ scan ដែរក៏បានដែរវាលឿនណាស់អញ្ចឹងយើងចូលទៅកន្លែងមាន scan ថ្មីយើងយកទៅដាក់ scan នៅលើ QR code ដែលគេបានបង្ហាញហ្នឹងវាឥឡូវវាបានមកហើយចូលមកកន្លែង App Store ដល់ដែរអូខេទីញ៉ោចឹងចឹងអញ្ចឹងយើងជិះលើពីកែតនេះឆាប់អានេះជិះលើពីកែតហើយនេះទីញ៉ោ install មកទី install មកបាទអញ្ចឹងគឺយើងវាយ ID password Apple ID សិនអូខេឥឡូវយើង downloadពេញហើយហើយបងប្អូនអាច download ដោយខ្លួនឯងតាម App Store នឹងក៏បានតាម Google Play Store របស់ទូរស័ព្ទ Android ក៏បានគឺវាអត់នេះទេគឺវា support ដូចគ្នាហើយកម្មវិធីនេះគឺវាអាចបាយបានគឺ NHD ដែលមានរូបអញ្ចឹងឬក៏បែងបាន scan នៅលើក្តារណែនាំគេអញ្ចឹងឥឡូវខ្ញុំបើកកម្មវិធីនេះហើយហើយនៅពេលបើកនេះវាសួរយើងឲ្យយើង agree មួយអូខេអញ្ចឹងយើងមកមើលឧបករណ៍យើងនេះសិនគឺបាទឧបករណ៍នេះគឺយើងមើលស្វិចរបស់វាគឺវាអាចអ
ប្រើបានរយៈពេល30នាទីហើយវាប្រើឆ្នាំងសាកនៅប្រភេទ TFC យើងអាចសាកមួយឆ្នាំងទៅសាប់ដៃបានវាមានកម្រិតវីដេអូ30 frame ហើយនឹងប្រេកង់វាគឺ 2.4 GHz ហើយនឹងបាទហ្នឹងហើយយើងមើលតាមហ្នឹងទៅឥឡូវយើងចាប់ផ្ដើម start កម្មវិធីគឺយើងជិះ start មកបាទវាតម្រូវយើងបើក Wi-Fi សិនជាងគឺយើងបើក Wi-Fi មួយសិនឥឡូវយើងបើក Wi-Fi ហើយហើយឧបករណ៍នេះគឺយើងចេញបើកមួយបាទបើកមួយចេញភ្លើងចឹងមកហើយយើងដាក់នៅចិត្តទូរស័ព្ទដៃយើងចឹងមកដើម្បីឲ្យវា scan ចាប់ Wi-Fi អូខេឥឡូវវាចេញមក Wi-Fi ហើយគឺ HD HNDEC 55បាទយើងចាប់5ចុចលើវាមួយបាទអូខេឥឡូវជាអ្វីអូអត់ជាទេសុំមកទៀតបាទនេះមកទៀតបាទចាំឡើងចាំទេហើយចូលហើយខានីសាដាំបាទវាកំពុងតែសើចរោ Wi-Fi ឧបករណ៍នេះគឺវាតាក់ទងគ្នាតាមរយៈ Wi-Fi ណាចាននេះអ្នកប្រកាស Wi-Fi ហើយឃើញហើយយើងជិះលើមួយមកអូខេឥឡូវជាប់ហើយ Wi-Fi អញ្ចឹងយើងត្រឡប់ទៅកម្មវិធីយើងវិញកម្មវិធីមួយនេះពីចាឡើងមួយមកអកនេះហើយឥឡូវយើងអូខេឥឡូវជោគជ័យហើយឥឡូវយើងឃើញថារូបភាពបានផ្ដល់មកលើអេក្រង់យើងហើយឥឡូវខ្ញុំចាប់ដាក់តេសទៅលើបាទជីគុណខ្មែរយើងចង់ដឹងថាជីនឹងមានកាត់យើងនិយាយសមាជិកជីច្រើនអត់ណាអញ្ចឹងជាទូទៅកន្លងមកគឺយើងតែសម្អាតព្រាវអញ្ចឹងខាងនេះគឺយើងសម្អាតដោយប្រើឧបករណ៍នេះដើម្បីវាសុវត្ថិភាពអញ្ចឹងខ្ញុំណែនាំឲ្យបងប្អូនយើងមានម្នាក់មួយនៅតាមផ្ទះអញ្ចឹងខ្ញុំចាប់តាមដាក់ចូលហើយអូខេឃើញថាអាចជីគឺមានតិចទេបាទអញ្ចឹងប្រាប់ខ្ញុំវាថាយើងមិនបាច់សម្អាតទេវានៅតែពលាកអញ្ចឹងគឺយើងបាទរាថាបាយគឺអញ្ចឹងមកគឺយើងអាចដឹងច្បាស់ផងថាមានអាចរីបាត់ណាអញ្ចឹងគឺស្រួលណាស់អញ្ចឹងគឺយើងមិនបាច់ចាំបាច់ពេលនេះទេឥឡូវខ្ញុំទៅជីងយើងទៀតបាទប៉ុណ្ណឹងគឺយើងមិនបាច់ស្មាតទេនៅតែអាចបកកយការលះចាំច្រើនយើងនឹងតិចចាំស្មាតដោយសារតែតាមការណែនាំរបស់ពេទ្យជីគឺជីយើងអាចស្មាតដោយខ្លួនឯងបានណាអញ្ចឹងតិចទូគឺយើងមិនបាច់ជាយើងស្មាតទេហើយឥឡូវគឺឃើញថាស្អាតហើយយើងមិនបាច់ចាំបាច់ស្មាតទេបាទហើយបញ្ជាក់ផងដែរគឺឧបករណ៍នេះគឺវាមានក្បាលសម្រាប់ខ្វានមកជាប់ឲ្យមកវាមានបូនណាហើយនឹងឧបករណ៍ស្មាតទៀតអញ្ចឹងគឺខ្ញុំឲ្យបងប្អូនគឺបាទមានវាយ៉ាងហោចណាស់ក៏មួយនៅក្នុងផ្ទះដើម្បីអីដើម្បីយើងបញ្ជាក់ថាក
ូនយើងឬក៏មនុស្សចាស់នៅពេលយើងឬក៏ខ្លួនយើងផ្ទាល់ហ្នឹងគឺប្រភេទដែលមានការសង្ស័យថាមានទឹកហូរក្នុងជីឬក៏អីផ្សេងៗទៀតហ្នឹងគឺយើងអាចពិនិត្យមើលដល់ខ្លួនឯងបានណាអញ្ចឹងគឺវាងាយស្រួលបាទអញ្ចឹងសូមអរគុណសម្រាប់វីដេអូនេះបាទសូមអរគុណ